ស្រីជនជាទីមេត្រីនៅរសៀលថ្ងៃទី5ខែមេសាឆ្នាំ2023សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានអញ្ជើញដឹកនាំគណៈប្រតិភូជាន់ខ្ពស់ត្រឡប់មកដល់កម្ពុជាវិញហើយប្រកបដោយសុវត្ថិភាពបន្ទាប់ពីអញ្ជើញចូលរួមនៅក្នុងកិច្ចប្រជុំនៅប្រទេសឡាវសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅរសៀលថ្ងៃទី5ខែមេសាឆ្នាំ2023នេះបានដឹកនាំគណៈប្រតិភូជាន់ខ្ពស់នៃរាជរដ្ឋាភិបាលកម្ពុជាត្រឡប់មកកម្ពុជាវិញប្រកបដោយសុវត្ថិភាពបន្ទាប់ពីអញ្ជើញចូលរួមកិច្ចប្រជុំកំពូលគណៈកម្មការទន្លេមេគង្គលើកទី4ក្រោមមូលបត្រនវានុវត្តន៍និងកិច្ចសហប្រតិបត្តិការសម្រាប់អាងទន្លេមេគង្គដែលមានសន្តិសុខទឹកនិងប្រកបដោយចីរភាពដែលប្រព្រឹត្តទៅនៅថ្ងៃទី5ខែមេសាឆ្នាំ2023នៅរដ្ឋធានីវៀងចិនប្រទេសឡាវ